សូមជូនរឿងខ្មោចលងអ្នកកាប់អងសួស្តីអស់លោកលោកស្រីប្រិយមិត្តជាតិនិងអន្តរជាតិជាទីស្នេហាថ្ងៃនេះខ្ញុំបាទមានរឿងពិតមួយដែលទទួលបានពីអមស្រីម្នាក់ឈ្មោះខៀនហើយត្រូវផ្ញើមកបន្តដោយបងប្រុសឈ្មោះរិទ្ធសូមអញ្ជើញលោកអ្នកតាមដានស្ដាប់ដូចតទៅរឿងនេះវាកន្លងទៅជាយូរឆ្នាំហើយកាលនោះមានបុរសពីរនាក់ជាឪពុកនិងកូនប្រុសបានបបួលគ្នាទៅកាប់អុសនៅឯព្រៃជើងភ្នំហើយបន្ទាប់ពីហូបបាយថ្ងៃត្រង់រួចពួកគាត់ទាំងពីរនាក់ក៏បានធ្វើដំណើរទៅកាប់អុសយកមកប្រាស់ប្រាស់បន្ទាប់ពីពួកគាត់កាប់អុសបានហើយម៉ោងប្រមាណជា1រសៀលបុរសជាកូនក៏ចាប់ផ្ដើមមានអារម្មណ៍ថាក្ដៅស្អុះស្អាប់ហើយក៏មានគំនិតថាចង់ទៅមុជទឹកត្រពាំងដែលនៅមិនឆ្ងាយពីកន្លែងដែលពួកគាត់កាប់អុសនោះប៉ុន្មានឡើយដោយនៅមិនស្រណុកក្នុងខ្លួនគាត់ក៏បានសុំឪពុកទៅមុជទឹកត្រពាំងនោះលុះពេលដើរជិតដល់មាត់ត្រពាំងទឹកគាត់ក៏ស្រាប់តែបានឮសំឡេងមនុស្សស្រីកំពុងតែលេងទឹកសើចសប្បាយដំបូងគាត់ឆ្ងល់ក្នុងចិត្តណាស់ឆ្ងល់ថាហេតុអ្វីក៏មានមនុស្សស្រីមកងូតទឹកអីនៅកណ្ដាលព្រៃភ្នំស្ងាត់បែបនេះភ្លាមនោះដែរគាត់ក៏ដើរលបលបទៅអើតមើលតាមប្រឡោះព្រៃមួយកណ្ដប់ដើម្បីលួចមើលស្រាប់តែគាត់បានឃើញមនុស្សស្រីម្នាក់ពិតមែននាងស្លៀកសារុងចងគង់អង្គុយងូតទឹកត្រពាំងនោះហាក់ដូចជាគ្មានខ្លាចអ្វីឡើយបុរសជាកូននោះនៅលួចមើលរហូតដល់នាងងូតទឹករួចហើយពេលដែលនាងងូតរួចគាត់ស្រាប់តែឃើញនាងកាន់ក្តាប់ម្សៅអ្វីទេបាចរួយទៅក្នុងត្រពាំងនោះឃើញអញ្ចឹងគាត់ក៏ប្រញាប់ដើរលបលបរួចក៏រត់ចេញពីកន្លែងត្រពាំងទឹកនោះបាត់ទៅណាមួយថ្ងៃក៏កាន់តែជ្រេហើយដែរប៉ុន្តែពេលទៅដល់កន្លែងគាត់ក៏មិនបានប្រាប់រឿងនេះទៅពុករបស់គាត់ដែរមេឃស្រទុំទៅហើយពួកគាត់ក៏នាំគ្នាត្រឡប់ទៅផ្ទះវិញលុះពេលដើរក្នុងព្រៃនោះបានបន្តិចលោកពូដែលត្រូវជាឪពុកនោះគាត់ស្រាប់តែប្រទះឃើញដើមច័ន្ទមួយដើមធំល្មមមានផ្លែទុំពាសពេញវាចំពេលដែលគាត់កំពុងតែមានអារម្មណ៍ថាឃ្លានផងរួចមកគាត់ក៏បាននិយាយទៅកាន់កូនថាកូនណាពុកចង់ឡើងបេះផ្លែច័ន្ទហូបដើម្បីទ្រាប់ពោះបន្តិចកុំឲ្យវាឃ្លានបាយពេកពេលឪពុកគាត់និយាយរួចបុរសជាកូនក៏បានងើយក្បាលឡើងលើមើលទៅដើមច័ន្ទនោះស្រាប់តែគាត់បានឃើញនារីម្នាក់អង្គុយសំយងជើងយួលខ្វាយខ្វាយលើបង្គាបដើមច័ន្ទនោះហើយដៃនាងកំពុងតែចាក់កូនកន្សែងបាក់ពេលនោះបុរសជាកូនខំប្រឹងសម្រួលអារម្មណ៍ហើយក៏បាននិយាយទៅកាន់ឪពុកគាត់វិញថាឃ្លានស្អីទីពុកចិត្តដល់ផ្ទះហើយនឹងចាំទៅហូបបាយឯផ្ទះតាតែម្ដងទៅឮកូនគាត់និយាយបែបនោះគាត់ក៏មិនបាននិយាយតបតអ្វីដែរចំណែកនារីម្នាក់ដែលអង្គុយនៅលើចុងបង្គាបមេច័ន្ទនោះកាលបើបានឮកូនរបស់លោកពូនិយាយបែបហ្នឹងនាងក៏បានប្រែទឹកមុខហើយងាកទៅសម្លក់មុខបរោះជាកូនក្នុងន័យដូចជាខឹងគាត់ខ្លាំងណាស់ហើយនាងក៏បានលោតចុះពីលើបង្គាបមេច័ន្ទនោះដើរសំដៅចូលទៅក្នុងព្រៃមួយកណ្ដប់បាត់ទៅពេលទៅដល់ផ្ទះវិញកូនរបស់គាត់ក៏បាននិយាយនៅហេតុការណ៍ទាំងអំបានមានប្រាប់ដល់ក្រុមគ្រួសារនិងឪពុករបស់ខ្លួនហើយពេលឮកូននិយាយរឿងទាំងនោះពួកគាត់ម្នាក់ភ្ញាក់ផ្អើលនិងមានអារម្មណ៍ភិតភ័យជាខ្លាំងរំលងបានប៉ុន្មានថ្ងៃក៏ស្រាប់តែមានលោកពូម្នាក់បានទៅរកកាប់អុសនៅទីកន្លែងចិត្តត្រពាំងនោះដែរហើយថ្ងៃបន្តិចគាត់ក៏បានចុះទៅងូតទឹកត្រពាំងនោះពេលត្រឡប់ទៅដល់ផ្ទះវិញរំលងមិនបានប៉ុន្មានថ្ងៃផងស្រាប់តែលោកពូដែលចុះទៅងូតទឹកត្រពាំងនោះចាប់ផ្ដើមឈឺនិងជ្រុះសក់បន្តិចម្ដងរហូតស្លាប់បាត់ទៅបាទសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានស្ដាប់រឿងមួយនេះតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយទៀត